សូមជន់រឿងដេដីកំហូចប៉ះម៉ាមី7ឆ្នាំភាគទី20ម៉ងប្រៅស៊ីអិនមើលបរិនៅចំពោះមុខដែលឈរស្ងៀមបរិដែលនាងគោរពស្រឡាញ់ដោយបងប្រៅបង្កើតមួយរយៈនេះខ្ញុំធ្វើអីឲ្យបងមិនសប្បាយចិត្តឬអត់នាងសួរដោយសំឡេងខ្សែខ្សៅបង្កប់ដោយភាពខ្វល់ខ្វាយហេតុអីសួរបងបែបនេះបងមិនសប្បាយចិត្តរឿងអីបងក៏ដឹងមិនក៏សួរលោកខោលមកតែនេះញឹកញាប់វាធ្វើឲ្យខ្ញុំក្រាញ់ចិត្តបងនៃចិត្តផ្ទះរបស់បងមិនមែនផ្ទះរបស់ខ្ញុំខ្ញុំនឹងប្រាប់កែមិនឲ្យមកញឹកញាប់ទៀតតែធ្វើបែបហ្នឹងមិនបានគេជាប៉ារបស់កូននាងគេផ្អើលនិយាយដល់ពេលនោះក៏សម្លឹងចំភ្នែករបស់នាងបងតេញផ្ទះថ្មីហើយបងលក់ដីនៅខ្ញុំយូរបានមិនយូរទេយើងនឹងរើទៅនៅផ្ទះថ្មីដែលធំជាងនេះស្រួលជាងនេះនិងចិត្តថ្នល់ធំឯនឹងកូនកូននឹងរស់នៅសុខស្រួលមិនបាច់ត្រមលំបាកទៀតទេគេប្រឹងស្រវែចាប់ដៃរបស់នាងប៉ុន្តែមានសម្លេងទរស័ព្ទបន្លឺឡើងតើបចង់ចិញ្ចើមគិតថាប្រហែលមានភារកិច្ចបន្តទៀតហើយកិច្ចការការពេជាតិធ្វើឲ្យគេមិនសូវមានពេលវេលាព្រោះមិនអាចបដិសេធភារកិច្ចបានតេហ៊ានមានតូនអ្នកតេញស្ដាប់បញ្ជារបស់មេបញ្ជាការស៊ីវ៉នចុចទទួលទូរស័ព្ទតែមិនតន់និយាយអីផងសម្លេងស្រួយស្រែរបស់អ្នកតេមកក៏បន្លឺឡើងមុនឆាត់ក្នុងរបស់ខ្ញុំនៅឯណាអនុសេនីត្រីកំឡោះចងចិញ្ចើមដោយទឹកមុខតានតឹងមួយរំពេចព្រោះតាំងពីកើតមកគេមិនធ្លាប់ជួបមនុស្សស្រីណាដែលគ្មានការអៀនខ្មាសបែបនេះទេហើយពេលនឹកដល់ទឹកមុខឆ្នាច់ឆ្នើមក៏កាន់តែខ្នាញ់ខ្ញុំយកថងទាំងអស់បើចូលគុតឡានរបស់អ្នកនឹងហើយរកមើលឲ្យស្រួលបុលទៅមានការស្អីទៀតទេខ្ញុំកំពុងរវល់ខ្ញុំរកមិនឃើញប៉ាត់មែនស្អែកនេះជួយខ្ញុំរកបន្តិចអ្នកតេមកនិយាយសំឡេងរីករាយខោពីអ្នកចាំស្ដាប់ដែលមានការមិនពេញចិត្តមិនទំនៃខ្ញុំជាតេហ៊ានមិនមែនបុគ្គលិកផ្នែកឈុតក្នុងរបស់មនុស្សស្រីចាប់អាក្រក់មែនក្រាញ់ប្រាប់ថាតេហ៊ានធ្វើដើម្បីប្រជាចិនអីមនុស្សស្រីដែលកាត់បែបនេះបើមិនមែនខួរក្បាលមានតែក៏មានចេតនាបេះបុយដែរខ្ញុំមិនមែនអ្នកបំរើរបស់អ្នកនាងត្រឹមយោទៅដាក់ឡានក៏លំបាកចិត្តណាស់ទៅហើយបើរកមិនឃើញមិនបាច់ប្រើទេកង់តែដងតែងថាបានប្រើឬអត់ខ្ញុំមិនត្រឹមតែលោកជាអ្នកជួយរកតែងតែនៅឲ្យលោកចេះពេឲ្យទៀតអនសុបិនបបសក់ខ្លាំងចាំខ្ញុំណែនាំអ្នកនាងខាន់ទៅកូរ៉េខាងត្បូងយូឥឡូវនេះនៅសេអ៊ូល
មានបោះហោសច្រើនកន្លែងមិនម៉ាច់ប្តីស្លាប់លោកស្រីលោកស្រីដែលធុញទ្រាន់ស្វាមីលួចទៅមានប្រពន្ធចុងឬពួកស្ទៀវស្រីស្រីបើចង់សាករបស់ផ្លែកផ្លែកតែងតែទៅទីនោះចាំខ្ញុំភ្នាក់ទីតាំងឲ្យតាមឡាញនឹងសំឡេងទូរស័ព្ទហើយអេតឡាញមករកដែលគេមិនធ្លាប់ចាប់អារម្មណ៍តែម្ដងនេះត្រូវតែប្រើមែនតែនហើយមកដាច់ចាំមើលរឿងនេះមិនចាប់ងាយងាយតែងស៊ីវ៉ុនក្រវីក្បាលហួចចិត្តព្រមទាំងចុចផ្ដាច់ទូរស័ព្ទឃើញហើយស៊ីអិនមើលមកដោយភាពស្រឡាំងកាំងព្រោះតាំងពីស្គាល់គ្នានឹងមិនធ្លាប់ឃើញបងប្រុសចេញអ្នកណាដោយពេលសម្ដីខ្លាំងខ្លាំងបែបនេះទេអ្នកណាគេបងប្រុសហេតុអ្វីបងនិយាយបែបនោះដាក់នាងកូនអ្នកមានរោគចិត្តគ្មានស្អីទេកុំទៅចាប់អារម្មណ៍និយាយរឿងយើងវិញល្អជាងកែសម្លឹងមុខបងស្រីមិនដាក់ភ្នែកយើងរើចេញពីផ្ទះនេះទៅណាដែរផ្ទះចាននេះបងថាលុយយកលុយទុកឲ្យក្មេងៗរៀនអញថាល្អទេបងប្រោនឹងខមត់រំភើបចំពោះទឹកចិត្តរបស់បងប្រោម្នាក់នេះទោះពេលខ្លះមានអារម្មណ៍ផ្លែកផ្លាចប៉ុន្តែគេមិនធ្វើឲ្យនាងគិតច្រើនរឿងរនៅក្រំដំបូលផ្ទះតែមួយគេមិនធ្លាប់សំបីតែដើរកាត់មកបន្ទប់ដេករបស់នាងបើមិនចាំបាច់មិនដែរមិនក៏នៅស្ងៀមខ្ញុំអឺខ្ញុំមិនច្បាស់ទេថាទៅនៅផ្ទះថ្មីជាមួយបងបានឬអត់ហើយតើបីដែលបងຕົកឲ្យឯងលំបាកនៅផ្ទះនេះច្រើនឆ្នាំប្រចាំឲ្យដីឡើងថ្លៃលុយដែលបានពីលក់ដីនៅខ្ចង់យូសល់ច្រើនបងមិនគិតថាຕົកឲ្យឯងនឹងក្មេងក្មេងឬនៅក្នុងផ្ទះនេះរហូតទេបងមិនសូវបាននិយាយឯងអាចមិនធ្លាប់យល់ពីបងតែបងចង់ឲ្យឯងដឹងថាស៊ីបនស្រវាយចាប់ដៃរបស់នាងមកក្តាប់ចបទាំងដែលមិនធ្លាប់មកថាដៃដល់ចំពោះនាងបែបនេះទេទៅធ្វើឲ្យនាងភ្ញាក់ផ្អើលបងប្រោះកាត់ឯងបន្លែងដៃខ្ញុំទៅស៊ីអិនប្រញាប់ទិញដៃមកវិញព្រមមិនសប្បាយចិត្តតែដល់គេធ្វើបែបនេះបងមិនសូវនិយាយទៅឯងមិនយល់ពីបងថាបងសំឡេងទូរស័ព្ទរោម្ដងទៀតតែគេមិនចង់ចាប់អារម្មណ៍ប្រខ្លាចស៊ីអិនយល់ច្រឡំកូនអ្នកមានរោគចិត្តតែមកក្រុមខណ្ឌទៀតហើយកុំទៅខ្វល់និយាយរឿងយើងល្អជាងនាងបែកខ្លួនតើចេញតែត្រូវកែស្រវាចាប់កដៃជាប់ស៊ីអិនឈប់សិនយើងនិយាយគ្នាសិនថ្ងៃនេះបងចង់ឲ្យច្រាស់ស្រឡះបងលឹកទូរស័ព្ទតាំងមើលតាគេមិនប្រាំឈប់ងាយងាយ
ស៊ីវ៉នដកដង្ហើមធំដោយការមើលមើលព្រមដកទូរស័ព្ទចេញពីហើបបើខោស្អីទៀតហើយបើចង់ទេមកគោជួយបន្លែងដៃរបស់ប្រពន្ធខ្ញុំផងទៅច្បងថ្លៃក៏ខ្ញុំវៃមិនຕົកមកដៃបើលោកធ្វើមិនត្រឹមត្រូវសម្ដីរបស់អ្នកទេមកធ្វើឲ្យទេហ៊ានកំឡោះចង់ចិញ្ចើមនិងបន្លែងដៃស៊ីអិនហើយមើលទៅចំវិញខ្លួនរកមើលរបស់ដែលជឿថាច្បាស់ជាមានបង្កប់នៅក្នុងផ្ទះរបស់ខ្លួនលួចដាក់កាមេរ៉ាក្នុងផ្ទះរបស់អ្នកដតីលោកចង់ឲ្យប្តឹងពីបាត់ល្មើសស្អីលួចដាក់កាមេរ៉ាក្នុងផ្ទះអ្នកដតីខ្ញុំមិនត្រូវប្តឹងទៅហើយលោកបងថ្លែងខ្ញុំថាខួរក្បាលរបស់ខ្ញុំឆ្លាតជាងនោះមិនធ្វើវិធីល្ងីល្ងើបែបហ្នឹងទេលោកចាញ់មកក្រៅផ្ទះមកស៊ីវ៉នមិនបានប្រាប់ប្អូនស្រីថាគេកំពុងនិយាយទូរស័ព្ទជាមួយអ្នកណាហើយបើកទ្វារចេញទៅក្រៅផ្ទះប្រណេះតែមកប្រាប់ឲ្យមើលទៅត្រណិចលេខ3ឃើញអាគេខ្ពស់នៅឆ្ងាយប៉ុន្តែមើលឃើញខូលនៅលើដំបូលអាគេកំពុងមើលកែវយឺតថែមទាំងក្រវីដៃដាក់ជាការៈតាក់ទៀតអលបសតិស៊ីវ៉នខំថ្មីណែនឆ្ងល់ថាកែវយឺតរបស់ខូលមកវិញតើអាចមើលឃើញទំលុះទ្វារផ្ទះចូលទៅខាងក្នុងបានឃើញកែកំពុងចាប់ដៃស៊ីអិនអីឡងទៅធ្វើស្អីនៅលើនោះខ្លាចខ្ញុំគិតមិនល្អចំពោះស៊ីអិនឬម៉េចគ្មានអ្នកណាមានបំណងល្អចំពោះនាងប៉ុន្តែខ្ញុំទៀតទៅមែនតើខ្ញុំនឹងឯងដែលទៅមកនេះចង់ប្រាប់ឲ្យដឹងថាឯងធ្វើស្អីខ្ញុំឃើញទាំងអស់កុំគិតលើសចំពោះប្រពន្ធខ្ញុំជាដាច់ខាតបើខ្ញុំគិតលើសចំពោះនាងខ្ញុំធ្វើតាំងពីយូរហើយខ្ញុំជាកូនប្រុសត្រឹមត្រូវមិនធ្វើបាបមនុស្សស្រីទេលោហើយដែលបងថ្លៃគិតបែបហ្នឹងខ្ញុំនឹងសប្បាយចិត្តអញ្ចឹងសបិនល្អយប់នេះខ្ញុំយាមប្រពន្ធខ្ញុំនៅម្ដំនេះឯងខលចុចផ្ដាច់ទូរស័ព្ទពេលនិយាយចប់អាគេនេះខ្ពស់មើលឃើញផ្ទះរបស់ CN តើបកែឲ្យកូនចៅមកសំជួលគឺគ្រាន់តែចង់មកអង្គុយធ្វើការបដូបរិយាកាសមានបន្ទប់ធ្វើការនៅលើដំបូលបានលួចមើលប្រពន្ធកូនប៉ុណ្ណោះគ្មានកំណត់ថាមកចាប់កំហោអ្នកណាតេងឃើញបងប្រុសដែលចូលមកក្នុងផ្ទះវិញដោយមិនមាត់មិនកស៊ីអិនក៏មិនសួរនាំហើយប្រញាប់ដើរទៅមើលកូនពេលចូលទៅក្នុងបន្ទប់ឃើញថាកូនស្រីកំពុងអង្គុយអានសៀវភៅមិនរៀននៅលើតុតូចចាប់មាត់បង្អួតតែមិនឃើញកូនប្រុសបងប្រុសទៅណាពេលត្រូវម្ដាយសួរស្រាំងហេក៏ផ្អាអានសៀវភៅហើយងាកមករកមិញនៅមាត់ទ្វារធ្វើលបលលបលដែរម៉ាក់តែពេលនេះទៅណាហើយអលអត់ដែលសំងំនៅក្រំក្រែប្រញាប់បញ្ចប់ភារកិច្ចជាមួយដេតឌីដេតឌីឲ្យទ្រស័ពតូចមួយຕົកជាប់នឹងខ្លួននិងប្រើភាពអច្ឆរិយៈរបស់អ្នកសើបមេតល្អិត
តាមដានសកម្មភាពនៅក្នុងផ្ទះដោយខ្លាំមើលជាពិសេសពេលដែលអ៊ំប្រុសចូលមកចិត្តម្ដាយហើយអំបញ្ញមិញកែជាអ្នកតែទៅប្រាប់ដេតឌីខ្ញុំនៅពេលនេះម៉ាក់ស៊ីអិនមើលកូនប្រុសចឹងល្អដែលពេលឈុតដេកពណ៌ផ្ទៃមេឃកំពុងវេចេញពេញក្រំក្រែងចាំតើធ្វើអីនៅក្រំក្រែងទៅបំពេញភារកិច្ចសារ៉ាងមិនបានកុហកក្រំតែនិយាយមិនអស់សេចក្តីប៉ុណ្ណោះហើយពេលត្រូវម្ដាយសួរថាភារកិច្ចអីក៏រត់មកអោបម៉ាក់សប្បាយល្អស្រឡាញ់ម៉ាក់ជប់ជប់អលាចំតើជើងស្រវាអោបក៏ម្ដាយទាញមកថាប់ថ្ពាល់ទាំងសងខាងហើយលោតឡើងទៅដេកលើក្រែងទាញភួយខ្លំចិត្តសៃអិនតាមមើលតាំងមិញមែងមានអារម្មណ៍ដូចត្រូវបណ្ដឹងចែងពីបន្ទប់ដោយប្រយោលយ៉ាងម៉េចក៏មិនដឹងអញ្ចឹងសរងហើយធ្វើលំហាត់រួចហើយឆាប់ចូលដេកស្អែកត្រូវក្រោកទៅរៀនតាំងពីព្រឹកព្រឹកថ្ងៃបន្ទាប់សៃអិនជូនកូនទៅសាលារៀនដែលរត់យន្តផ្ទាល់ខ្លួនតាមបញ្ជារបស់ខូលដែលឲ្យអេដវើតមកធ្វើជាតែកងឡានលោកឲ្យខ្ញុំមកធ្វើជាតែកងឡានព្រមមិនចង់ឲ្យអ្នកប្រតូចអ្នកនឹងតូចជិះឡានសាលានិងមិនចង់ឲ្យម៉ាដាមលំបាករឿងតូចតាចបែបនេះខលធ្វើឲ្យនាងមានអារម្មណ៍ល្អពេលដូចទឹកច្រកសាច់ដែលមិនដឹងថាមានគេចូលមកតាំងពីពេលណាចាំទៅសម្រាកសិនក៏បានខ្ញុំធ្វើអាហារឲ្យញ៉ាំជាការអរគុណដែលជូនខ្ញុំនិងកូនទៅសាលារៀនពេលមកដល់ផ្ទះវិញនាងក៏ហៅតែកងឡានចូលផ្ទះតែគេក្រវិក្បាលបដិសេធយ៉ាងសុភាពនៃចិត្តតូនតីរបស់ខ្ញុំម៉ាដាមកំក្រែងចិត្តឯងនិងមិនបាច់លំបាករកឯងឲ្យខ្ញុំញ៉ាំតែងអេដវើតប្រាប់ហើយប្រញាប់ចូលទៅអង្គុយក្នុងឡានចាំមើលថែភរិយារបស់ចៅវៃនៅមុខផ្ទះព្រឹកថ្ងៃខ្ពស់បន្តិចត្រូវនាំនាងទៅជួបចៅវៃស៊ីអិនចូលផ្ទះបាយធ្វើអាហារពេលព្រឹកដុតនំកូគីងបន្ទាប់មកក៏ងូតទឹកតាំងខ្លួនហើយឡើងឡានដែលអេដវើតបើកទ្វារចាំរួចស្រេចនឹងចំណាយពេលប្រហែល1ម៉ោងក៏មកដល់គោលដៅដែលជាអាគារកម្ពុជា20ជាន់ CN ដើរតាមការងារដៃរបស់ Edward ចូលចិនដើយន្តទៅកាន់ជាន់ទី20ហើយដើរសម្ដៅទ្វារបន្ទប់ធ្វើការធំពេលទ្វារបន្ទប់ធ្វើការត្រូវបើកឃើញខូលអង្គុយលើកៅអីធំការបិទទៅគេងងុយដេកណាស់ដៃសាយយប់មិញមិនបានដេកមិនបានពូនព្រោះរវល់តែលួចមើលប្រព័ន្ធពេញមួយយប់កែប្រញាប់ងើបចេញពីកៅអីដើរមកស្រវាអប់ចង្កេះនិងសម្លឹងមើលអ្នកដែលតាំងខ្លួនស្អាតដោយសម្លៀកបំពាក់ដែលគេតែងឲ្យថ្ងៃនេះសៃអិនស្អាតណាស់លោករូបភាពកាលជប់គ្នាថ្ងៃដំបូងពេលនៅមន្ទីរពេទ្យអស់រលីងធ្វើអ
ើស្អីនឹងមិនបាច់អប់តែងខ្ញុំដើរខ្លួនអញបាននឹងប្រឹងក្រាញ់ចេញពីរង្វង់ដៃមកមូនតែត្រូវអប្រិតណែនលើដើមទៅសំឡក់សំឡឹងមនុស្សឆ្លៀតឱកាសថ្ងៃនេះនឹងបាញ់ទឹកអប់ដែរឬក្រោបដល់ហើយក្រោបផ្អែមក្លិនគួឲ្យស៊ីណាស់ខ្ញុំមិនបានបាញ់ទឹកអប់តែហឺចោះក្រោបអីអញ្ចឹងសំពិសតបន្តិចវាក្រោបមែនតែនក្លិនល្អណាស់ដេតនេះកូនភ្លោះញញឹមលះកំនួតអន់មករកប្រឡោះកសោកចាញ់តែត្រូវនឹងយក10កែវគុកគីងពីក្នុងកាបូបមកបាំងបើក្លៀនខ្លាំងយកគុកគីទៅញ៉ាំទៅឲ្យបាត់ត្រីកម្មនឹងសម្លឹងមកគីងដែលខ្សែភ្នែកឆ្នាឆ្នើមខលក៏សាច់តិចតាច់លេបទឹកមាត់គឺក្អឺពេលត្រូវប្រពន្ធស្ទាក់ផ្លូវថាម៉េចធ្វើគុកគីឲ្យខ្ញុំឬអ្នកដែលមានចេតនាកាញ់ចំណាញ់លើភរិយាលើកចិញ្ចឹមសួរហើយញញឹមមានមោទនភាពខណៈនោះក៏នឹកដល់ភាពគួរឲ្យស្រឡាញ់កាលជួបនឹងលើកដំបូងចាំបានថានាងចូលចិត្តធ្វើនំឆ្ងាញ់ឆ្ងាញ់ឲ្យគេភ្លួអត់តែងខ្ញុំថ្វាយលោកអែតវត្តើមិនបានឲ្យលោកតែងនិយាយហើយនាងក៏លួចសាច់នៅក្នុងចិត្តពេលឃើញគេធ្វើមកខ្មោគលភាំងអត់10វិនាទីមើល10កកេងដែលកំពុងតែត្រូវហុចទឹកក្នុងដៃរបស់អេតវើតដោយទឹកមុខដោយកូនក្មេងចង់បានរបស់លេងតែយកមិនបាននៃរបស់លោកអេតវើតជាការសង្កិនដែលជន់ក្មេងក្មេងទៅសាលាចៅវាយរបស់អេតវើតបាត់ភាំងក៏ប្រញាប់ដើរទៅយកដបនំនោះអរគុណប្រពន្ធសំឡាញ់បើខ្ញុំមិនបញ្ជាឲ្យវាធ្វើតែកងឡានវាដែលបានទៅអីអញ្ចឹងនំនេះសំជារបស់ខ្ញុំទេគេធ្វើខ្លួនជាកូនក្មេងកំហូចរឿងដេដីកំហូចប៉ាម៉ាមី7ឆ្នាំភេទទី20កសុំបញ្ចប់សម្រងចាំស្ដាប់ភេទទី21ដែលជាភេបន្ត